សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel Link ខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃទ្រំលែងបានហើយប្តីប្រมาะពេលលឺប្រិយាក្តៅចិត្តចង់មេម៉ាយម្ដងទៀតគណៈលោកប៉ូលីសរុកសង្ហាប្រកាសក្តែងក្តែងថាដើម្បីដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតែកតោងតឹងស្នេហារបស់អ្នកនាងលឺប្រិយាពេលនេះត្រូវបានចា មហាជនមានការភ្ញាក់ផ្អើលសារជាថ្មីដោយសារអ្នកនាងលើបរិយាដោយសារតែខੰងប្តីប្រម៉ុកពេកមានបំណងចង់មិនម៉ាយម្ដងទៀតពត៌មានចូលដល់ការចោទធិបាដៃមែនហើយឬយ៉ាងណានោះសូមប្រិយមិត្តជួយ Subscribe នឹង Like គេនៅចាំបានថាអ្នកលោកលេដល់លបីឈ្មោះអ្នកនាងលើបរិយាបានរៀបការជាមួយនឹងបុរសសង្ហាខ្មែរអ៊ីស្លាមលោកចាហ៊ីនរិន កាលពីថ្ងៃទី17ខែមីនាឆ្នាំ2019នឹងបានផ្តិតមេដៃលេងលះគ្នាស្រាច់បាច់កាលពីថ្ងៃទី26ខែធ្នូឆ្នាំ2019ក្រោយពិរោះនៅជាមួយគ្នាមិនចោះសម្រុងនឹងគ្នានោះក្នុងការរស់នៅជាមួយគ្នានោះពួកគេបានបានសល់ទុកនៅកូនស្រីជាចំណងស្នេហាមេអ្នកឈ្មោះចាសារីរោសាណាហើយអូនតែនតែនដែលបានសម្រាលនៅថ្ងៃទីចា 12ខែតុល្លារឆ្នាំ2019គិតបន្តដល់ពេលនេះអូនតែនតែនមានអាយុ2ឆ្នាំហើយប៉ុន្តែតែនតែនកំពុងតែរស់នៅយ៉ាងចាជាមួយអ្នកម៉ាក់យ៉ាងមានក្តីសុខផងដែរក្រោយលែងលះជាមួយនឹងស្វាមីដែលជាប៉ារបស់អូនតែនរួចលោករាជបានចាប់ផ្ដើមសាងទំនាក់ទំនងស្នេហាជាមួយនឹងលោកប្រុសសុនីអស់រយៈពេលជាង1ឆ្នាំចំណងស្នេហ៍នេះត្រូវបានបញ្ចប់ចាកន្លងមកពួកគេធ្លាប់ថតហ្វ្រីវីដេអូ still តែងនឹងចូលរោងការមួយគ្នាទៅហើយបន្ទាប់ពីផ្នែកគម្រោងដំណរស្នេហាជាមួយនឹងលោកដានសុនីអ្នកនាងលឹបរិយាក៏បានរកឃើញអ្នកស្អមមែដូងថ្មីឈ្មោះថាលោកហេងកំហៀងដែលអ្នកនាងលឹបរិយាហៅថាបងជាដោយស្គាល់គ្នាតាមរយៈពេលមួយរយៈតែបន្តបានចាប់ដៃគ្នាចូលរោងការនៅថ្ងៃទី15ខែធ្នូឆ្នាំ2021កន្លងទៅនេះ តោះជាយ៉ាងណានៅមុនពេលៀបការនោះគណៈរិះគូនអ្នកនាងលើបនិយាយថាប្តីច្រើនហើយនាងក៏បានឆ្លើយតបទៅវិញថាខ្លួនចង់បានប្តីប្រហែលជារឿងរបស់ខ្លួនហើយអត់បានសំบายសំអង្កតអ្នកណាមកហូបទេហើយបងប្អូនមួយណាប្តីធ្វើបាបហើយនៅតែយកនោះយកទៅអ្នកឯង១០ឆ្នាំមានប្រហែលដងតើដេកអបទុកនៅជីវិតបែបហ្នឹងអត់ហ៊ានលែងប្តីខ្លាចគេថាវិមានិមែនខ្លាចគេថាបដូរប្រុសមែន លោករិយាបានបន្តទៀតថាសម័យនេះហើយសម័យអីហើយ10ឆ្នាំមានប្រមាណដងខ្លួនអបទុកมันបានទេការបាន3ថ្ងៃក៏ខ្លួនលែងដែរឲ្យតែมันត្រូវចិត្តនេះនាងលោករិយាបានបន្តទៀតថាហេតុអីសុកចិត្តអង្គុយដូចយកម្នេឯងនៅក្នុងបន្ទប់ដោយសារតែប្តីដែលមានចរិតអន់ហេតុអីត្រូវធ្វើអញ្ចឹងហេតុអ្វីស្រីស្រីគ្នាយើងខ្លាចភៀបខ្មាស់អៀនมันខ្លាហានៅក្នុងការជ្រើសរើសអវ័យដែលជាក្តី ចារស្រមៃរបស់ខ្លួនដែលជាចារក្តីសោករបស់ខ្លួននោះនេះនិងលបរយៈបានលើកឡើងជាសំណួរទៀតថាខ្លៃជាមនុស្សដែលខ្លាចគេនិយាយថាខ្លួនឯងដូបដីហេតុអីសោកចិត្តអោបមនុស្សប្រុសដែលគ្មានទទួលខុសត្រូវហេតុអ្វីសោកចិត្តអោបមនុស្សចាស្រីដែលមានមនុស្សប្រុសដែលមានស្រីហេតុអ្វីត្រូវអោបមនុស្សប្រុសដែលក្បត់ចិត្តយើងនេះនិងលបរយៈបាននិយាយថាពេលនោះទទួលបានការควบคุมយ៉ាងខ្លាំង នៅពេលថ្មីថ្មីនេះពួកគេចាក្រោយរៀបការរស់នៅជាមួយគ្នាយ៉ាងមានសុភមង្គលនោះស្រាលតែលោកប៉ូលីសឫកសង្ហានេះប្រมาะឹកស្រាធ្វើឲ្យអ្នកនាងលើបរិយាចាក្តៅក្រហាយចង់ទៅថ្មីថ្មៃម្ដងទៀតចំពោះលោកប៉ូលីសឫកសង្ហារូបនេះវិញចាដែលជាស្វាមីរបស់អ្នកនាងលើបរិយា ឃើញភេទយាខាំងបែបនេះក៏តាមលងលងឲ្យប្រកាសក្តែងក្តែងតាមករណី Facebook ខ្លួនថាស้มតូចຕົកជាមុនផងណាបងប្អូនចាប់ពីថ្ងៃនេះតើគឺខ្ញុំឈប់ប្រកហើយបន្តមកលើនេះលោកបូលីក៏បានតាមលងលងនឹងអ្នកនាងលើបឫយ៉ាដែលជាភេទយាក្នុងការឡាយនឹងស้มតូចផងដែរតែការឆ្លើយតបនឹងអ្នកនាងលើបឫយ៉ាបានបញ្ជាក់ថាមិនបាច់មកស้มតូចទេខ្លួនមិនលើកលែងទូឲ្យនោះទេពីព្រោះអ្នកនាងលើបឫយ៉ាមិនចង់ឲ្យបងជានឹងចាផឹកស្រាលហើយ ព្រោះអីការផឹកស្រាវាមិនមែនល្អសម្រាប់សុខភាពនោះទេការដាស់ទឿនបែបនេះគឺប្រតែក្តីស្រឡាញ់ស្វាមីខ្លាំងពេកតែបំណងតែសុំបញ្ជាក់ផងដែរថាអ្នកនាងលើបរិយាមិនទាន់មានប្រតកម្មខ្លាំងៗជាមួយនឹងការលេងគ្នានៅឡើយទេគ្រាន់តែអ្នកនាងលើបរិយានិយាយនេះដើម្បីចង់ឲ្យបងជាបានឈប់ការផឹកស្រាព្រោះនាងលើបរិយាបានបញ្ជាក់ថាបើបងនៅតែផឹកស្រាខ្ញុំសោកចិត្តមេម៉ាយម្តងទៀត នេះគឺជាការលើកឡើងរបស់អ្នកនាងលឺប្រិយាដែលអ្នកនាងលឺប្រិយាបានប្រាប់បងជាក្នុងការ লাই ដែលតាមលួងក្រោយពីមកវិភកសារានោះចែកអន្តរបត្តិព័រមីនមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័រមីនថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា